ចំពោះសុខភាពល្មើចំនួនចិត្ត 300 ដើមត្រូវបានគេដាំនៅលើផ្ទៃដីនៃចំការមួយកន្លែងដែលស្ថិតនៅក្នុងភូមិស្គុនវាគឺជាឆ្នាំដំបូងក្នុងការប្រមូលភោគផលដែលមានរយៈពេលដាំ3ឆ្នាំហើយប្រជាជនមួយចំនួនក៏បានទៅលេងដល់ចំការនោះផងដែរល្មើគឺជាប្រភេទផ្លែឈើមួយដែលមានរសជាតិផ្អែមឆ្ងាញ់វាអាចជួយសម្រួលដល់ដំណើរការរំលាយអាហារបានល្អវាត្រូវបានគេចាត់ទុកថាជាផ្លែដែលមានប្រយោជន៍ក្នុងការការពារមហារីកពោះវៀន ដូចនេះដែរវាបង្កើនកម្រិតធាមពលរបស់អ្នកក្នុងរយៈពេលកន្លះម៉ោងបន្ទាប់ពីញ៉ាំវារួចមកហើយវាក៏មានអត្ថប្រយោជន៍ល្អៗជាច្រើនផ្សេងទៀតដល់សុខភាពផងដែរជាទូទៅបងប្អូន យើងតែងតែនិយមទទួលទានជាមួយនឹងដំណាប់ផ្លែល្មើឥឡូវនេះសាកងាកមកទទួលទានជាមួយនឹងផ្លែល្មើស្រស់ថាតើមានរសជាតិស្រួយឆ្ងាញ់យ៉ាងណាដែរ